ដើម្បីអាចកាត់បន្ថយគ្រោះថ្នាក់កោតជំងឺលើឈាមនិងជំងឺសរសៃឈាមបេះដូងទាំងឡាយឲ្យធ្លាក់ដល់កម្រិតទីបំផុតនោះគឺគេត្រូវបញ្ចេញសកម្មភាពផ្លូវកាយធ្វើកីឡាឲ្យបានជាមិត្តសុំពី30ទៅ60នាទី4ដងក្នុងមួយសប្តាហ៍ នៅប្រទេសបារាំងរោគាឡើងឈាមបានខ្លះទៅជាមូលហេតុដ៏ចម្បងមួយនៃការមកជួបពិគ្រោះជំងឺជាមួយនឹងគ្រូពេទ្យឯកចំណាយនៅលើពិភពលោកវិញបើតាមតួលេខរបស់អង្គការសុខភាពពិភពលោកក្នុងចំណោមមនុស្សពេញវ័យ3នាក់មានម្នាក់មានរោគឡើងឈាមប្រចាំកាយអត្រាអ្នកកើតជំងឺឡើងឈាមនេះមានសមាមាត្រទៅនឹងអាយុ បុរគឺមានន័យថាចន្លោះពីអាយុ20ឆ្នាំទៅ39ឆ្នាំអត្រាអ្នកកើតជំងឺលើឈាមមានប្រមាណជា10%ហើយអត្រានេះនឹងឡើងដល់ទៅ50%សម្រាប់មនុស្សក្នុងវ័យពី50ទៅ59ឆ្នាំ Prevalence ឡើងកាន់តែខ្ពស់ខ្លាំងថែមទៀតនៅតាមបណ្ដាប្រទេសក្នុងទ្វីបអាហ្វ្រិកប្រទេសដែលមានកម្រិតជីវភាពរស់នៅទាប នេះគឺជាគ្រោះថ្នាក់ទាំងឡាយដែលបង្កឡើងដោយជំងឺលឹះឈាមដែលលោកវិជ្ជបណ្ឌិត نيك ូឡាបូស្តែលវីណៃវិជ្ជបណ្ឌិតទទួលបន្ទុកជំងឺទឹកនោមផ្អែមនៅមន្ទីរពេទ្យអឺហូពីយ៉ាជោគពុំពីឌូនាយកក្រុងប៉ារីសសូមបញ្ជាក់ជូនប្រិយមិត្តទាំងអស់ Alors si on ne fait rien on abîme ses artères et donc les artères du cerveau ប្រសិនបើយើងមិនព្យាបាលត្រឹមត្រូវទេឡើងឈាមនឹងធ្វើឲ្យខូចសរសៃអាទែអាទែគក់ក្បាលបាក់ស្ទះឬដាច់សរសៃឈាម នោះនឹងធ្វើឲ្យមានការហូចឈាមក្នុងពោះក្បាលដែលជាគ្រោះថ្នាក់ដល់កាយសុខហៅនៅធ្ងន់ធ្ងរអាចធ្វើឲ្យស្លាប់ភ្លាមឬមួយក៏ពិការអស់មួយជីវិតគ្រោះថ្នាក់ទី2គឺការខ្សោយតម្រងនោមឈឺលឹះឈាមយូរយូរទៅ10ឆ្នាំឡើងទៅអ្នកជំងឺអាចស្លាប់ដោយហេតុតម្រងនោមខ្សោយជំងឺຫຼັງឈាមនៅក៏ឲ្យមានផលវិបាកជាច្រើនផ្សេងទៀតដូចជាងងឹតភ្នែក Tous les organes, finalement. Mais le principal, et j'oublie bien sûr, pardon, le cœur, l'insuffisance cardiaque, l'infarctus du myocarde sont largement favorisés par l'hypertension. ជាលំដាប់ប៉ុន្តែតាមបិតិនេះគេអាចជៀវៀងនៅព្យាបាលជំងឺលឹះឈាមបាននៅក្នុងប្រទេសជឿនលឿនខ្លះការខិតខំប្រឹងប្រែងការពៀនឹងព្យាបាលជំងឺឡើងឈាមនិងកត្តានាំគ្រោះថ្នាក់ដល់សរសៃឈាមបានកាត់បន្ថយអត្រាមរណៈព្រោះជំងឺបេះដូងបានយ៉ាងច្រើនហើយគេអាចកាត់បន្ថយគ្រោះកើតជំងឺឡើងឈាមនេះបានដោយគោរពតាមដំណាក់ស្រ័យខាងក្រោមមានជាអាច កាត់កាត់បន្ថយការបរិភោគសារជាតិប្រៃជាតិអំបិលឈប់ជក់បារីជៀសវាងឲ្យបានការពិសាសុរាធ្វើលំហាត់ប្រានបរិភោគអាហារមានលំនឹងនិងរក្សាគុំឲ្យតំនឹងឡើងតម្រូវការជៀសអំបិលសម្រាប់យកមកចិញ្ចឹមខ្លួនប្រាណមនុស្សមានកម្រិតតែ2ក្រាមប៉ុណ្ណោះក្នុងមួយថ្ងៃប៉ុន្តែចំណីអាហារដ៏ពេញនិយមនិងជាទីចូលចិត្តរបស់បុរដ្ឋខ្មែរ មិនថាគេមិនថាខ្ញុំច្រើនតែជាអាហារប្រៃទាំងអាហារញ៉ាំពេលព្រឹកចំណីចំណុកពេលរសៀលដោយមិនរាប់មហូបអាហារញ៉ាំពេលថ្ងៃត្រង់និងពេលល្ងាចផងដូច្នេះជាទូទៅដឹកក្នុងជីវភាពរស់នៅរបស់បណ្ដាជនខ្មែរបរិមាណអំបិលប្រចាំថ្ងៃដែលជាដំណើរការសម្រាប់ស្រីរៀងពិតជាហួសពីដំណើរការធម្មជាតិថ្ងៃណា ដូចនេះសួរថាតើគេត្រូវវាសវែងយ៉ាងដូចម្តេចទើបអាចដឹងបានថាយើងហូបសារធាតុប្រៃគ្រប់ក្រាន់ត្រឹមត្រូវសម្រាប់ទម្លាប់ខ្មែរគឺងាយណាស់ជុលកុំប្រើអំបិលផងទឹកត្រីផងទឹកស៊ីយូផងនិងប្រហុកទៀតរួមគ្នាធ្វើជាគ្រឿងផ្សំសម្លកាត់បន្ថយការប្រាស់ប្រាស់បិចេញឬក៏មកសាយសុបពីព្រោះវាមានបង្កប់ទៅដោយសារធាតុអំបិលដល់ច្រើនលើលប់ ក៏ប៉ុន្តែរសជាតិប្រៃនេះមិនស្ដែងឲ្យដឹងបានឡើយងារពេលទទួលទានទាល់តែរួចទื่มអ្នកខ្លះមានអាការៈខាស់កតែម្ដងចុះពាក្យថាបរិភោគអាហារឲ្យមានលំនឹងតើមានន័យយ៉ាងដូចម្ដេចទៅគឺកុំប្រើខ្លាញ់ប្រើបឺច្រើននៅក្នុងមហូបអាហារកាត់បន្ថយការបរិភោគសាច់គោសាច់ជ្រូកសាច់ក្រកសាច់ខ្លាញ់ផ្អាប់គ្រឿងប្រឡាក់ដែលមានសារធាតុប្រៃច្រើនហើយជ្រើសរើសការបរិភោគត្រី អោយបានយ៉ាងហើយណាស់បីដងក្នុងមួយសប្តាហ៍ត្រីខ្លះក៏មានខ្លាញ់ច្រើនដែរក៏ប៉ុន្តែជាខ្លាញ់ល្អមានសារធាតុអូមេហ្គា3ដែលមិនបង្កឲ្យមានរោគនៅខ្លាញ់នៅក្នុងឈាមជាវិញការបរិភោគអាហារដីបនដោឬក៏ជាញ៉ាំប្រាខ្លាញ់ច្រើនធ្វើសកម្មភាពកាយឡានេះគឺជាពាក្យដដដែលដแนะឯកទេសសុខាភិបាលចង់និយាយឲ្យនិយាយទៀត តាមមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សុខភាពจิตទូទៅនិងសម្រាប់ប្រយុទ្ធប្រឆាំងនឹងជំងឺលឺឈាមដើម្បីអាចកាត់បន្ថយគ្រោះថ្នាក់កើតជំងឺលឺឈាមនិងជំងឺសរសៃឈាមបេដងទាំងឡាយឲ្យធ្លាក់ដល់កម្រិតទីបំផុតនោះគឺគេត្រូវបញ្ចេញសកម្មភាពផ្លូវកាយធ្វើកីឡាឲ្យបានជាម듭ឈុំពី30ទៅ60នាទី4ដងក្នុងមួយសប្តាហ៍30ទៅ60នាទី អាចថាច្រើនក៏ប៉ុន្តែបើយើងទម្លាប់ធ្វើបន្តិចម្ដងបន្តិចម្ដងដោយសាក់លបឡើងចិនដើដោយឡើងជើងឬក៏រត់ហើយបង្កើនចំងាយជារៀងរាល់ថ្ងៃទៅឬក៏ទៅហែលទឹកនៅពេលថ្ងៃឈប់សម្រាកនោះគឺជាការប្រសើរបំផុតជំងឺលឺឈាមប្រហាកច្រើនគ្មានមូលហេតុទេភាពចាស់ជរាដែលយើងមិនអាចទប់ស្កាត់បានមានទំលាក់ទំនោរយ៉ាងខ្លាំងទៅនឹងការឡើងឈាមនេះ ក៏ប៉ុន្តែអ្វីដែលយើងអាចទប់ស្កាត់និងមិនប៉ះពាល់បានគឺការជក់បារីសូមកុំជក់សូមឈប់ជក់ពីព្រោះថាបារីគឺជាសត្រូវដ៏ខ្លាំងចំបងខំបំផ្លាញសុខភាពធ្វើទឹកបិទតែអ្នកចូលចិត្តសុរាដែលតែងតែអួតអាងថាពិសាសុរាមួយពេលក្នុងមួយថ្ងៃអាចជួយកម្ដៅសរសៃសសងក៏ប៉ុន្តែសូមរក្សាឲ្យត្រឹមតែមួយពេលព្រោះសូមប្រុងប្រយ័ត្ននិងចងចាំជិននិចថា នៅក្នុងចំណោមបញ្ជីឈ្មោះជំងឺដរវែងដែលបងកកឡើងដោយសុរាក៏មានជំងឺលើសឈាមមួយនៅក្នុងនោះដែរឈ្មោះចុងក្រ ாய் ចាប់ពីអាយុ45ឆ្នាំឡើងទៅបើទោះបីជាគ្មានជំងឺអ្វីមុខបៀតเบียนសោះសុខភាពល្អមាំទាំក៏ដោយក៏ត្រូវតែអញ្ជើញឧសាទៅវាស់សម្ពាធឈាមឲ្យបានរៀងរាល់6ខែម្ដងឬក៏យ៉ាងហោចណាស់ក៏ឲ្យបាន1ឆ្នាំម្ដងដែរ thank you